ไม่สกุลเตียไทยกรุบเนียปัจเจียใกล้กระหายขณะเคยไม่สกุลโจเตอร์เทอร์เรื่องนี้เติบปานเจียกรมบาลเตียจำเริญจิตกรรมบุเชียจันอันโดนีเซีย ស្លាក់ក្រែនយូជឿជាក់លើទេពកោសលបទធីតារបស់អស់លោកអ្នកការប្រកួតកីឡាស៊ីហ្គេមវិញ្ញាសាបាល់ទះបរោះក្នុងវគ្គបដិប្រត់រវាងឥណ្ឌូនេស៊ីប្រកួតជាមួយកម្ពុជាកាលពីយប់ថ្ងៃទី8ខែឧសភាឆ្នាំ2021ជាលទ្ធផលក្រុមបាល់ទះជម្រើសជាតិកម្ពុជាបានចាញ់ឥណ្ឌូនេស៊ីក្នុងពិន្ទុ15ទល់នឹង23តែយ៉ាងណាមិញជុំវិញការចាញ់របស់ក្រុមបាល់ទះជម្រើសជាតិកម្ពុជាត្រូវបានអ្នកលេងបណ្ដាញសង្គមជឿជាក់ថាការចា
ជាក្រុមខ្លាំងនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ហើយនេះគឺជាការឈ្នះមេដាយជាលើកទី12ហើយសម្រាប់ឥណ្ឌូនេស៊ីហើយក៏ជាការឈ្នះពីរលើកជាប់ជាប់គ្នាផងដែរពលគឺកាលពីឆ្នាំ2021ព្រឹត្តិការណ៍ស៊ីហ្គេមលើកទី32ដែលវៀតណាមធ្វើជាម្ចាស់ផ្ទះឥណ្ឌូនេស៊ីបានយកឈ្នះម្ចាស់ផ្ទះវៀតណាមខណៈមកដល់ឆ្នាំ2021នេះព្រឹត្តិការណ៍ស៊ីហ្គេមលើកទី32ឥណ្ឌូនេស៊ីក៏បានយកឈ្នះម្ចាស់ផ្ទះ
a good foundation with phonics, with the very beginning of to learn for reading. ចាជម្រាបសួរមាតាបិតាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះនៅសាលារៀនក្រែនវីយូសាលារៀនក្រែនវីយូមានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាសស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀនក្រែនវីយូមានបញ្ចុះតម្លៃ 10% ទៅដល់ 30% មាតាបិតាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះចូលរៀននៅសាលារៀនក្រែនវីយូគឺមានទីតាំងស្ថិតនៅខាងជើងវត្តទួលមានចម្ងាយ 20 ម៉ែត្រឬក៏អាចទៅអ្នកតំណងតាមរយៈលេខទូរស័ព្ទ0704384439ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ0784383439សូមអរគុណអ្នកនាងកញ្ញា